បាទសូមជម្រាបសួរលោកគ្រូអ្នកគ្រូជាទីគោរពសួស្តីបងប្អូនសាសានុសិស្សជាទីស្រឡាញ់ខ្ញុំបាទខឹមច័ន្ទណាជាគ្រូទេសនៅក្រុមប្រឹក្សាក្រុមកសិលគុំពាអនសានខេត្តកណ្ដាលឬបត់បង្ហាញលើមុខជាសិលធរពរដ្ឋនាទី12បាទពេលនេះយើងវិលជួបគ្នាម្ដងទៀតបាទពាក់ព័ន្ធជាមួយនឹងការបន្តមេរៀនរបស់យើងបណ្ដៃមុននឹងបន្តមេរៀនថ្មីរបស់យើងណាយើងត្រូវត្រួតពិនិត្យកិច្ចការផ្ទះឬក៏ពាក់ព័ន្ធជាមួយការរំលឹកមេរៀនបាទអញ្ចឹងមុននឹងឈានទៅដល់មេរៀនប្រចាំថ្ងៃ បងប្អូនសុខសប្បាយដែរទេហើយលោកគ្រូអ្នកគ្រូក៏សុខសប្បាយដែរទេបាទសម្រាប់ខ្ញុំគឺសុខសប្បាយបាទអរគុណអញ្ចឹងឥឡូវយើងដើម្បីកម្អួយខាតពេលយើងបន្តទៅមេរៀនរបស់យើងបាទដើម្បីជាការបន្តមេរៀនហើយយើងត្រួតពិនិត្យអ្វីដែលនៅសេសសល់ពីមេរៀនមុនណាបាទអញ្ចឹងតោះយើងចាប់ដើមណាបាទអញ្ចឹងថ្ងៃនេះយើងបន្តមេរៀនរបស់យើងគឺមេរៀនទី7បាទចិត្តញៀននឹងសិលញៀន អញ្ចឹងមុននឹងបន្តមេរៀនប្រចាំថ្ងៃរបស់យើងនេះយើងត្រូវរំលឹកកិច្ចការរបស់យើងដែលយើងបានស ਾਲ ពីលើកមុនណាបាទអញ្ចឹងឥឡូវយើងចាប់ផ្ដើមបាទនេះបាទតែបងប្អូនបានធ្វើកិច្ចការនេះដែរអត់ដែលគ្រូបានដាក់កាលពីមេរៀនមុនណាណាបាទដាក់ឲ្យបងប្អូនធ្វើអញ្ចឹងកិច្ចការផ្ទះរបស់គ្រូកាលនោះគ្រូដាក់បាទទី1សំណួរទី1ហាក់អ្វីបានជាមនុស្សត្រូវ ប្រកាន់យកសិលសិលធម៌បាទអញ្ចឹងហេតុអីហេតុអីចាំបាច់មនុស្សនឹងត្រូវប្រកាន់យកសិលធម៌ត្រូវមានសិលធម៌ហ្នឹងណាបាទតាមទស្សនៈចនフォស្តាបាទចនフォស្តាអញ្ចឹងមូលហេតុដែលយើងត្រូវយកមកនេះគឺតាមទស្សនៈរបស់លោកចនフォស្តាហ្នឹងបាទអញ្ចឹងឥឡូវយើងមើលតាមទស្សនៈរបស់គាត់ហ្នឹងថាមនុស្សហេតុអីបានចាំបាច់ត្រូវប្រកាន់យកសិលធម៌មើលមែនណា បាទលោកចនហ្វោស្តានឹងគាត់ពោលថាមនុស្សត្រូវប្រកាន់យកសិលធម៌ព្រោះអីណាបាទព្រោះផលប្រយោជន៍តខ្លួននេះដែលមនុស្សត្រូវប្រកាន់យកសិលធម៌ព្រោះតែផលប្រយោជន៍តខ្លួនបាទជាធម្មតាអឺមនុស្សធ្វើឲ្យឲ្យបាទគឺដើម្បីតែតែផលប្រយោជន៍ណាដើម្បីចង់បានប្រយោជន៍អីមួយអញ្ចឹងមនុស្សប្រកាន់យកសិលធម៌លោកចនហ្វោស្តានឹងគាត់គិតថាក៏ដើម្បីផលប្រយោជន៍ដែរ បាទទី2បញ្ជារបស់ព្រះឬអតិទេពលោកចនផូស្តាវក៏ថាអញ្ចឹងបញ្ជារបស់ព្រះឬអតិទេពបាទមនុស្សខ្លះធ្វើអំពើល្អពីព្រោះតែអីតែព្រះឬក៏អតិទេពរបស់គេហ្នឹងចង់ឲ្យគេធ្វើអំពើនោះបាទឧទាហរណ៍ធ្វើល្អបានបានប៉ុនណាធ្វើអាក្រក់បានបានបាទដោយសារតែគាត់យល់អញ្ចឹងឯងដោយសារតែ អឺអ្វីដែលគាត់ជឿទស្សនៈដែលគាត់ជឿពីព្រះពាធិទេរបស់គាត់គាត់គិតអញ្ចឹងថាធ្វើល្អបានបានបុណ្យហើយធ្វើអាក្រក់បានបាបអញ្ចឹងគាត់អត់ហ៊ានធ្វើអាក្រក់ទេណាបាទអត់ហ៊ានធ្វើអាក្រក់ទេអញ្ចឹងនាំឲ្យគាត់ប្រកាន់យកអីអំពើល្អពាក់ព័ន្ធជាមួយនឹងសិលធម៌ហ្នឹងនេះជាចំណុចទី2បាទឥឡូវយើងមើលចំណុចទី3បាទផលប្រយោជន៍រួមនេះ ប <mí> ្រកាសយកសិលធរព្រោះតើអីផលប្រយោជន៍រួមបាទផលប្រយោជន៍រួមយ៉ាងម៉េចគេយល់ថាសង្គមមួយគ្រប់ច្បាប់បាទសង្គមមួយគ្រប់ច្បាប់មានសិលធរល្អជាងសង្គមមួយដែលមិនគ្រប់គ្រប់ច្បាប់បាទអសិលធរអញ្ចឹងហ្នឹងណាអញ្ចឹងគាត់ជឿអញ្ចឹងជឿអញ្ចឹងគឺគាត់ប្រកាសយកអីយកសិលសិលធរព្រោះគាត់គិតថាផ្ដ ᱟ ំចេញពីខ្លួនគាត់គាត់ធ្វើល្អទៅ គ <tuggling thanks> really like, like, ួសារគាត់រឡទៅសហគមន៍គាត់រឡទៅប្រទេសជាតិគាត់រឡទៅប្រទេសមួយមួយរឡទៅពិភពលោករឡដែរនេះវាផ្ដាំចេញអញ្ចឹងណាអញ្ចឹងផលប្រយោជន៍រួមអញ្ចឹងបជាឡើងវិញតាមចនフォស្តាហ្នឹងគាត់ពោលថាមនុស្សប្រកាន់យកសិលធម៌ដោយសារតែអីផលប្រយោជន៍តខ្លួនបញ្ជារបស់ព្រះរាជាទេពបាទផលប្រយោជន៍រួមបីចំណុចធំហ្នឹងបាទ ចឹងកិច្ចការផ្ទះរបស់យើងគឺយើងទៀងទាត់ណាត្រួតពិនិត្យជាមួយគ្នាបាទហើយបងអូនបានធ្វើអញ្ចឹងដែរអត់គឺអញ្ចឹងដែរអត់ណាបាទចម្លើយដូចគ្នាដែរទេណាបាទតោះយើងបន្តទៀតណាបាទអញ្ចឹងនេះមេរៀនประจําថ្ងៃរបស់យើងពាក់ព័ន្ធជាមួយនៅមេរៀនទី7ណាចិត្តញៀននិងសិលញៀនបាទចិត្តញៀននិងសិលញៀនណាបាទអ្វីដែលយើងត្រូវសិក្សានៅម៉ោងនេះ បាទចំណុចទ e ី1ចិត <laughs> <bah> ្តញៀននិងសិលញៀនបាទ1.1ចិត្តញៀន1.2សិលញៀននិងពីធម្មជាតិនៃនៃសិលញៀនបាទយើមុនអ្វីដែលយើងបានសិក្សាមេរៀនប្រចាំថ្ងៃនេះចប់ទៅយើងបានអីណាបាទយើងស្គាល់ណាបាទអាចពពណ៌នាពីអីចិត្តញៀនសិលញៀនវាយ៉ាងម៉េចទៅណាបាទដឹងអីទៀតអាចរៀបរាប់បានពីធម្មជាតិនៃនៃសិលញៀនណាបាទ ចូលរួមដោះស្រាយបញ្ហាផ្សេងផ្សេងដោយអង្គឃោសលបាទមានន័យថាដោយអង្គពេលល្អណាបាទអញ្ចឹងអ្វីដែលយើងសិក្សានេះចុងក្រោយលទ្ធផលដែលបានលទ្ធផលដែលយើងអាចធ្វើគឺអង្គដែរជាកោសលណាបាទអញ្ចឹងឥឡូវយើងមើល1.1ចិត្តញាណណាបាទ1.1ចិត្តញាណអញ្ចឹងចិត្តញាណនឹងជាអ្វីណាយើងមើលចិត្តញាណនេះ ចិត្តញាណនឹងជាអីណាបាទអញ្ចឹងចិត្តវាមកពីពាក្យអីចិត្តបូកញាណណាបាទចិត្តបូកញាណណាបាទអញ្ចឹងចិត្តនឹងជាអីទៀតណាចិត្តតឹងបាទនេះចិត្តជាសំណុំធ្នត់គុណិតមនោសចេតនាប្រតិកម្មរបស់ជនជនណាម្នាក់ណាបាទជនណាម្នាក់អញ្ចឹងយើងមើលញាណវិញណាបាទញាណជាលទ្ធផលនៃតម្រងរូបធាតដែលដែលមានចំណាត់តាំងណាបាទចម្រើនគ្រប់បំផុតនៅ នៅខួរក្បាលរបស់មនុស្សណាបាទអញ្ចឹងមួយទៀតគេអាចឲ្យនិយមន័យឬក៏ឲ្យសញ្ញានជាញានដែរណាបាទនេះជាសេចក្តីចេតនាដែលកប់នៅក្នុងអីនៅក្នុងចិត្តណាបាទរបស់មនុស្សហើយតែងតាញឲ្យមនុស្សចេះវិនិច្ឆ័យវិភាកអ வை ដែលជាកុសលអ வை ដែលជាអកុសលណាបាទអ வை ដែលជាកុសលអ வை ដែលជាអកុសលអ வை ដែលគួរធ្វើអ வை ដែរគួរធ្វើចេះអាហ្នឹងជាញាន បាទហើយឥឡូវយើងបញ្ចូលគ្នាណាចិត្តញៀនហើយយើងដឹងថាចិត្តជាស្អីហើយយើងដឹងថាញៀនជាអីហើយឥឡូវយើងបញ្ចូលគ្នាវិញណាបាទចិត្តញៀនតោះមានន័យថាម៉េចណាបាទនេះចិត្តញៀនជាអភ័នត្រញៀនដែលប្រាប់ពីភាពពិតនៃនៃចិត្តបាទឲ្យស្គាល់និងដឹងពីអីមនុស្សជាតិដឹងពីសេចក្តីចេតនាតို့ទៅបាទនិងសកម្មភាព បាទយើងដែលយើងធ្វើបាទបជាម្ដងទៀតចិត្តញានជាអពន្តរញ្ញានដែលប្រាប់២ភាពិតនៃចិត្តណាបាទឲ្យស្គាល់និងដឹងពីសេចក្ដីចេតនានិងសកម្មភាពដែលយើងដែលយើងធ្វើអញ្ចឹងអានឹងគេហៅថាចិត្តញានអញ្ចឹងពាក់ព័ន្ធជាមួយចិត្តញាននេះបាទពាក្យអពន្តរញ្ញាននេះយើងបានរៀននៅក្នុងមេរៀនមុនហើយហើយណាបាទល្បិចទូទៅនៃគំនិតនោះ បាទពាក្យពន្ធតញ្ញានឹងមានន័យថាជាចំណាប់ជាប់ព្រ្លៀមព្រ្លៀមអត់ឆ្លងកាត់ការពិចារណាណាបាទអញ្ចឹងគេយកមកប្រើជាមួយនឹងនៅក្នុងពាក្យពន្ធមួយចិត្តញានេះមានន័យថាអវ័យដែលវាលេចឡើងព្រ្លៀមព្រ្លៀមលឿនរហ័សណាបាទលឿនរហ័សអញ្ចឹងអានឹងគេហៅថាចិត្តញាឧទាហរណ៍ថាយើងឃើញគេដើផ្លិតយើងចាប់អារម្មណ៍ព្រ្លៀមណាបាទឧទាហរណ៍ណាបាទអាននឹងគឺយើងអត់តន់មានការត្រួតពិនិត្យអីណាឲ្យនេះទេគឺយើងចាប់អារម្មណ៍ងាកផ្លិត chung cáp khứi có dài phết đấy và chặt nhìn đấy và à ấy dương rồi nè và u ti hó kháng kháng chong vi mà chong vai chong top chong thẹn như thế đấy nè chất nhìn đấy và anh ấy tam cái ha tạ tập hiệp bật nấy nay chất đấy và mua điện khuyến chong nhằm đấy và អ្ក្លៀនអត់មាននេះគឺថាអត់គិតអីច្រើនឯងដល់ថាក្លៀនចង់ញាប់ណាអាហ្នឹងតាមទំនើងចិត្តរបស់យើងបាទនេះស្រឡាញ់ចង់បានណារបស់នឹងថ្លៃប៉ុណ្ណាយ៉ាងម៉េចមិនដឹងឯងប្រែស្រឡាញ់ចង់បានបាទចឹងអាហ្នឹងពាក់ព័ន្ធមួយចិត្តញៀនបាទយើងបន្តទៅមួយទៀតណាសិលញៀនវិញម្ដងមិនញយើងនិយាយពីចិត្តញៀនឥឡូវយើងនិយាយពីពីសិលញៀន បាទដូចគ្នាទេសិលញៀនវាមកពីពាក្យអីសិលហើយនឹងញៀនណាបាទសិលនឹងនឹងញៀនអញ្ចឹងសិលជាអ្វីណាសិលបាទសលៈសលៈហ្នឹងវាជាអ្វីបាទសលៈណាបាទបើយើងនិយាយទៅអាហ្នឹងភាសាមួយទៀតដែលយើងថាអឺវីរតចេតនាណាបាទដែលវិចាអំភើអក្រក់នឹងការប្រព្រឹត្តតែអំភើល្អដោយកាយវិចាចិត្ត ពើល្អរយកាយវិការចិត្តអានឹងជាអីសិលបាទហើយនឹងញៀននេះយើងបានប៉ាប់ឲ្យម្ដងហើយបាទវាជាសេចក្ដីចេតនានៃចិត្តដែលឲ្យមនុស្សចេះវិនិច្ឆ័យវិភាកនៅអអ្វីដែលល្អអអ្វីដែលមិនល្អអអ្វីគួរធ្វើអអ្វីមិនគួរគួរធ្វើណាបាទឥឡូវយើងមើលសិលញៀនវាមកពីសិលបូកបូកញៀនណាឥឡូវយើងដឹងហើយយើងបូកវាបញ្ចូលគ្នាអានោះវាមានមានន័យថាម៉េចវិញណាបាទអញ្ចឹងសិលញៀនណាបាទសិលញៀន សលញាជាសេចក្តីចេតនានៃចិត្តបាទប្រកបដោយនីយមបាទនីយមក្នុងការអប់រំឲ្យញャងមនុស្សឲ្យប្រព្រឹត្តតែអំពើអំពើល្អកុសលណាអំពើល្អកុសលចិះវាងការប្រព្រឹត្តអំពើអកុសលអាហ្នឹងគេហៅថាសលញាអញ្ចឹងធ្វើតែរឿងល្អបាទរឿងកុសលចិះវាងរឿង មិនល្អរឿងអក្សរណាបាទជាសិលសិលញាតឥឡូវយើងមើលឧទាហរណ៍ណានេះចេះជួយគ្នាបាទចេះជួយគ្នាចេះចែកអីឲ្យគ្នាណាចេះចែករំលែកណាបាទចេះយឹតយោងគ្នាចឹងទៅឃើញហ្នឹងជាសេចក្តីល្អជាអំពើកុសលបាទចិត្តញា សិលញាសំទោមិនຈັດញាសិលញាណាបាទមួយទៀតគ្រុបក្រងកំហឹងហ៎ណាបាទគ្រុបក្រងកំហឹងអញ្ចឹងជាធម្មតាមនុស្សខឹងហ៎បាទដោយຈັດញាមិញណាបែរតែសិលញាគ្រុបក្រងកំហឹងណាឃើញហ៎គ្រុបក្រងហ៎អញ្ចឹងមានរឿងដែលល្អរឿងដែលកុសលបាទមិនប្រព្រឹត្តរឿងអកុសលរឿងអត់ល្អណាអញ្ចឹងគ្រុបក្រងកំហឹងឃើញហ៎កំអយកំហឹងនឹងវាគ្រុបក្រងយើង បាទមួយទៀតបាទយើងមើលមួយទៀតណាមួយទៀតការគ្រប់ចាស់ចាស់ទុំណាបាទការគ្រប់ចាស់ទុំបាទការគ្រប់ចាស់ទុំនេះយើងឃើញនេះលោកគ្រូដាក់រូបនេះងាយយល់ណាក្មេងណាណាបាទក្មេងចេះជួយដឹកដៃមនុស្សចាស់ណាបាទចេះគេហៅថាណោមមនុស្សចាស់ឆ្លងផ្លូវឬក៏អីចឹងទៅណាយើងនៅក្នុងសង្គមជាក់ស្ដែងរបស់យើងមានបាទច្រើនអញ្ចឹងអានឹងហៅគេហៅថា សិលញានណាបាទសិលញានអំពើល្អបាទពើកុសលណាបាទតោះឥឡូវយើងយើងបន្តទៀតណាបាទបន្តទៀតទី2បាទអញ្មិញយើងនិយាយពីចិត្តញាននិយាយពីសិលញានណាបាទចិត្តញានសិលញានណាបាទចិត្តញានគឺនិយាយពីអភ័ណ្ឌរញ្ញានបាទដែលវាកើតឡើងភ្លាមភ្លាមនៃភាពពិតនៃចិត្តឬក៏យើងនិយាយទៅតក្កភាពពិតនៃចិត្តណា វាចង់បានអីវាលេចភ្លាមវាចង់បានផ្លេតណាខឹងជាទូទៅមនុស្សយើងចង់តែបញ្ចែងកំហឹងនោះទៅអ្នកនិទាយអញ្ចឹងទៅណាបាទប៉ុន្តែដល់ពេលសិលញានវិញសិលញានវាបង្ហាញយើងតែអវ័យដែលគួរធ្វើមានន័យថាអវ័យដែលជាអំពើល្អអវ័យដែលជាកុសលវាជិះវាងរឿងនៃអកុសលមិនមិនល្អបាទអញ្ចឹងឧទាហរណ៍ថាបើយើងមានកំហឹងបាទសិលញានហ្នឹងគឺគ្រប់គ្រងកំ គំ hbar ណាបាទតោះឥឡូវយើងតទៀតទី2ធម្មជាតិនៃនៃសិលញានណាបាទអញ្ចឹងយើងមើលពាក្យព័ន្ធជាមួយនឹងធម្មជាតិនៃសិលញានបាទសិលញានណាជាសម្លេងមួយដែលស្ថិតនៅក្នុងក្នុងខ្លួនយើងបាទហើយមានអីមុខងារជាអ្នកតាមសង្កេតវិនិច្ឆ័យដាក់តនកម្មឲ្យរង warn ចំពោះចេតនា និងអង្ពើទាំង lain របស់មនុស្សនេះធម្មជាតិរបស់សិលញានគេនិយាយអញ្ចឹងបាទគេថាសិលញាននោះវាជាសម្លេងមួយសម្រាប់ដាស់មនុស្សហ្មងបើយើងនិយាយឲ្យគេថាជាសម្លេងសម្រាប់ដាស់មនុស្សកុំឲ្យធ្វើរឿងដែរមិនមិនល្អណាបាទហើយធ្វើរឿងដែរដែរល្អបាទដាស់ទឿនណាណាបាទឥឡូវយើងមើលនេះវាប្រៀបធៀបដូចជាសម្លេងមួយណា បាទតែតែងតែបញ្ញៈយើងកុំឲ្យយើងធ្វើរឿងមិនមិនលរឿងអកុសលបាទអញ្ចឹងណាបាទនេះមួយទៀតពពាន់ជាមួយនឹងបេះដូងដឹកដៃខួរក្បាលនេះវាគ្រាន់តែជាឧទាហរណ៍ណាឧទាហរណ៍បាទធ្វើម៉េចឲ្យវាមានពពាន់ជាមួយនឹងអាការស្រឡាញ់ការគោរពក្នុងនោះកុំឲ្យចេះតែផ្លែតមកធ្វើទៅតាមទំនឹងចិត្តរបស់ខ្លួនទាំងខុសមិនត្រូវណា បាទអញ្ចឹងនេះធម៌មជាតនៃនៃសលញានបាទយើងមើលមួយទៀតបាទសលញានមានលក្ខណៈប្លែកពីពីចិត្តញានប្លែកកន្លែងណាណាយើងមើលប្លែកកន្លែងណានេះចិត្តញានសលញានណាឥឡូវយើងមើលបាទចិត្តញានជាអ្នកដឹកនាំយើងឲ្យស្គាល់តក្កភិបពិតនៃចិត្ត នេះសិលចិត្តញៀនណាណាចិត្តញៀនជាអ្នកដឹកនាំយើងឲ្យស្គាល់តក្កភាពពិតនៃនៃចិត្តមានន័យថាចិត្តយើងយ៉ាងម៉េចគឺវាចេញមកអញ្ចឹងចង់ធ្វើទៅតាមទង្វើនៃចិត្តរបស់យើងអញ្ចឹងណាអូឧទាហរណ៍ថាបើឃ្លានបាទតាមការស្រេកឃ្លានរបស់យើងណាយើងចង់ញ៉ាំវារបៀបថាសាមញ្ញថាញ៉ាំបលិបលៈយ៉ាងម៉េចក៏បានណាអាហ្នឹងតាមអវ័យរបស់យើងយើងឃ្លានណាបាទ យើងឃ្លៀនបាទឥឡូវយើងមើលមួយទៀតណែយើងមើលខាងនេះម្ដងបាទពាក់ព័ន្ធជាមួយអីសិលញានវិញណាបាទសិលញានសិលញានជាអ្នកវិនិច្ឆ័យបាទវាយតម្លៃតតភាពពិតនៃនៃចិត្តអញ្ចឹងវាខុសពីអានេះហ្មងណាបាទខុសពីចិត្តញានឥឡូវយើងមើលឧទាហរណ៍ណែយើងញញាំដែរយើងឃ្លៀនដែរ ប៉ុន្តែយើងថាញ៉ាំអារបៀបចេះវិញសំរុំជាងណាបាទបើនៅក្នុងហាងក្នុងអីទៅញ៉ាំតាមទំនើងចិត្តរបស់យើងគេហៅថាប្រឡេកប្រឡាក់ជាជាពេកវាដូចសំរុំណាបាទអញ្ចឹងសិលញៀនមានន័យអញ្ចឹងបាទធ្វើម៉េចឲ្យយើងមានលក្ខណៈសំរុំល្អណាបាទអញ្ចឹងយើងញ៉ាំមានសអមានកំបុតឬសាភីអញ្ចឹងទៅវាសំរុំណាបាទហ្នឹងហើយអញ្ចឹងឥឡូវមើលម្ដងទៀតណាបងអូនមើលម្ដងទៀត គូចង់បច្ចៈកន្លែងនោះច្បាស់តែអញ្ចឹងអាចអាចច្រឡំគ្នាណាពីហ្នឹងណាចិត្តញៀនសិលញៀនអញ្ចឹងមួយនិយាយពីតក្កភិបិទ្ធពុតនៃចិត្តមានន័យថាចិត្តរបស់យើងកើតផ្លេតមកដល់បើយើងចង់ចង់បានអីចង់បាននោះភ្លាមដល់មិនបានគិតពិចារណាពីពីផលល្បាក់របស់វាឬក៏អឺអត្ថប្រយោជន៍របស់វាទេគឺចង់បានអីចង់បាននឹងយកនឹងណាបាទតែសិលញៀនវិញជាអ្នកវិនិច្ឆ័យជាអ្នកវាយតម្លៃតក្កភិបិទ្ធនៃ ໃນຈິດນោះបាទយើងចង់ឧទានថាយើងចង់ញ៉ាំយើងឃ្លានប ੜ ាយទៅញ៉ាំអ្វីញ៉ាំរបៀបម៉េចណាបាទអញ្ចឹងនេះព ਿਆ ប៉ុនជាមួយនឹងភាពផ្លៃគ្នាឬភាពខុសគ្នាណាໃນចិត្តញៀនហ្នឹងនឹងសិលញៀនបាទមួយទៀតចិត្តញៀនណាពុំបានណែនាំពីអីពីកុសលនិងអកុសលឬ អហើយតែត្រូវជិះវៀងនោះទេចិត្តមានអាចបានប្រាប់ពីអានឹងហ្នឹងណាបាទនេះណាឃើញខាងគឺចង់វាយយ៉ាងព្រាមហ្មងណាបាទខាងចង់វាយបាទឥឡូវយើងមើលពាក្យព័ន្ធជាមួយសិលញានវិញណាបាទពាក្យព័ន្ធជាមួយសិលញានវិញណានេះសិលញានញ៉ាំងឲ្យឲ្យស្គាល់កុសលជិះវៀងរឿងអកុសលរឿងមិនលណាបាទនេះខាងដែរតែយើងអី យើងតុបកំហឹងបាទខឹងដែរតែយើងសមាធិសម្រួលអារម្មណ៍ព្រោះយើងដឹងថាកំហឹងជាអីជាកំហោះបាទខឹងខាត់ខឹងខូចខឹងខុសបាទលែងខឹងទៅខ្ទេចខ្ទីអស់លីងតិញរបស់ឡើងវិញឃើញណាអាហ្នឹងវាអត់ដែរច្នៃទេអញ្ចឹងហិលញាហ្នឹងមាននេតិតុបចិត្តញានេះណាបាទតទៅទៀតបាទធម្មជាតិនៃសិលសិលញាណា លក្ខណៈដូចគ្នាម្ដងម៉េចយើងនិយាយលក្ខណៈប្លែកគ្នាឬខុសគ្នាឥឡូវយើងនិយាយលក្ខណៈដូចគ្នារវាងសលញានិងនឹងចិត្តញានេះដូចគ្នាទៅណាបាទសលញានិងចិត្តញាជាសេចកេតនានៃចិត្តដែលនាំឲ្យយើងដឹងដូចគ្នាមានន័យថាវាជាសេចកេតនានៃចិត្តដែលធ្វើឲ្យយើងដឹងដូចគ្នាដឹងយើងពេលដែលយើងខំគឺវាឲ្យយើងដឹងថាខំបាទអញ្ចឹងឧទាហរណ៍ចិត្តញាវាបង្ខំឲ្យយើងដឹងថាខំបណ្ហើយសលញា بيه ពីពីវាវាយតម្លៃទៅលើកំហឹងហ្នឹងវាល្អឬអត់អាហ្នឹងវាឲ្យយើងដឹងដែរឃើញទេបាទនេះណាបាទយើងពោលមិននិយាយឲ្យគ្លៃទៅគឺថាជាអํานោយដែលមានគុណសម្បត្តិខាងប្រាប់សច្ចភាពដូចគ្នាណាបាទនេះឃើញទេបាទខឹងយ៉ាងនេះណាបាទអាហ្នឹងចិត្តញៀនណាបើតែស ਿਲ ញៀនក៏កើតមកជាមួយគ្នាថាបើខឹងយ៉ាងនេះវាអត់ល្អទេ បាទយើងវាយគេវាយអីឲ្យមិនកើតដើម្បីចេញកង្ហងណាបាទញ៉ាំណាក្លៀនញ៉ាំញ៉ាំមិនបានប៉ុណ្ណាក៏ញ៉ាំរបៀបនឹងអីអក្រក់មើលណាហ៎បាទតាមចិត្តគឺជង់ញ៉ាំតាមអវ័យដែលវាថាធម្មជាតិណាបាទតែសិលញៀនប្រាប់ថាញ៉ាំឲ្យវាមានរបៀបខ្លះទៅណាបាទនេះចង់បានណាសម័យឃើញឡានឃើញស្អាតចង់តិញប្រែសិលញៀនប្រាប់ថាតិញចំណៃលុយណា បាទអស់ច្រើនណាបើអ្វីដែលអាចជីកបានយើងជីកសិនតើណាបាទហ្នឹងហើយអញ្ចឹងអាហ្នឹងវាវាផ្ដល់នៅសញ្ញាតាមវិភាកសិលញាហ្នឹងណាទុបនៅអាចិតញាមកយើងបាទយើងសរុបវាមកវិញបាទបន្ទាប់ពីយើងធ្វើប័ណ្ណបង្ហាញលំអិតតើឥឡូវយើងសរុបវាមកវិញណាបាទនេះដោយមួយដែកដែលហៅថាសិលញាសំដោះដោយមួយដែកដែលហៅថាចិតញានឹងនឹងសិលញាណាបាទ ចឹងយើងមើលណាចិត្តញៀនជាផលរញៀនដែលប្រាប់ពិភពបិទ្ធនៃចិត្តឲ្យស្គាល់ដឹងសេចក្តីចេតនានិងសកម្មភាពដែលយើងធ្វើនេះជាចិត្តញៀនណាបាទសលញៀនវិញជាសេចក្តីចេតនានៃចិត្តដែលប្រកបដោយអីនិយមក្នុងការអវរំណាបាទឲ្យញャងមនុស្សឲ្យប្រព្រឹត្តអំពើល្អអំពើកុសល ជាវៀងការប្រព្រឹត្តអំពើមិនល្អឬអង្គអកុសលណាបាទនេះណាអញ្ចឹងປີនេះគឺវាខុសគ្នាមួយវាកើតចេញមកហ្នឹងគឺថាមានភាពរហ័សណាបាទភាពពិតនៃចិត្តចង់បានអីគឺវាមកអញ្ចឹងព្រមដោយមិនបានពិចារណាទេណាបាទប៉ុន្តែសលញានេះវាមាននីតិទុបណាបាទទុបឥឡូវយើងមើលការបង្ហាញរបស់គ្រូមើលទៀតណាកន្លែងនេះយើងងាយយល់ណាបាទនេះពីមើលរូបនេះណាបាទជាមើលអានេះព ব্যাখ্যা ជាមួយរូបនេះ แหนពណ៌ស្វាយនេះយើងថានេះជាជាចិត្តញៀនណាបាទហើយពណ៌លឿងនេះបាទយើងថាជាជាសលញៀនអញ្ចឹងយើងមើលសញ្ញាព្រួយនេះបាទពាក់ព័ន្ធចិត្តញៀនបើវាចង់វាផ្ទុះចេញមកណាផ្ទុះចេញមកចង់បានអីគឺវាទៅតាមទំនឹងចិត្តរបស់យើងណាប៉ុន្តែវាមានអីតុបទៅវិញណានេះវាមានអីតុបទៅវិញមានសលញៀននេះ បាទអានឹងផ្ទុះមកល្អវាមិនអីទេតែវាផ្ទុះរឿងមិនល្អមកណាវាមិនទាន់បានគិតថាហ្នឹងរឿងហ្នឹងវាត្រូវត្រូវបានប្រយោជន៍អីខ្លះរឿងដែលมันបានប្រយោជន៍អីខ្លះវាផ្ទុះទាំងមិនទាន់មានហេតុផលណាបាទអញ្ចឹងអានេះពាក់ព័ន្ធជាមួយនឹងសិលញានេះគឺទុបដើម្បីរកហេតុផលសិនថាឥឡូវបើខឹងណាបើទៅវាយគេនឹងវាច្នៃអត់បាទវាប៉ះពល់អីអត់ណាអាហ្នឹងពាក់ព័ន្ធជាមួយនឹងសិលញា បាទវាទប់ចិត្តមានហ្នឹងកុំឲ្យចេះតែធ្វើជាធម្មតាគឺមនុស្សយើងតាខឹងចង់ចេញកំផឹងអាចនឹងទៅវាយដាក់នេះវាយដាក់នោះដើម្បីបទូរនៅកំហឹងរបស់ខ្លួនប្រែសលញៀនគឺទប់ចឹងបាទពេលខ្លះទប់មិនឈ្នះទៅក៏មានទៅបកកំខោះឬក៏បានជ្រុលដៃជ្រុលជើងទៅគេទៅបងលុយឬក៏អីអស់ខាត់ប្រយោចចឹងទៅជាប់គុកជាប់ចោលចឹងទៅឃើញអាហ្នឹងដីសាអីដីសាថាសលញៀនវាទប់អត់បានអាចិត្តញៀននេះវាធំពេកញ៉ះប្រើវោបាទ តោះទៅទៀតណាបាទយើងពាក់ព័ន្ធជាមួយនឹងកលែងចំណុចនេះពាក់ព័ន្ធនឹងសិលញៀនមិញណាហើយនឹងចិត្តញៀនមិញសំខាន់ជាងគេលោកគ្រូចង់ឲ្យយល់ដល់កលែងសញ្ញាប្រួយរបស់គ្រូមិញណាឥឡូវគ្រូបញ្ជាក់ឡើងវិញពាក់ព័ន្ធជាមួយនឹងចិត្តញៀនហើយនឹងសិលញៀនបាទចិត្តញៀនវាជាបັດតភូតមួយបាទវាជាតក្កភិបិទ្ធនៃចិត្តមួយ ដែលវាកើតឡើងលឿនណាបើយើងឆ្លាញ់ឆ្លាញ់អីចង់បាននោះផ្លែតហើយយើងស្អប់ស្អប់អីគឺចង់បោះចោលភ្លាមណាມັນចង់ឃើញមុខផ្លែតណាបាទហើយបើថាឃ្លានចង់ញ៉ាំព្រឹបព្រឹបអានឹងគឺពាក់ព័ន្ធជាមួយនឹងចិត្តញាណដោយឡែកសិលញាណវិញណាវាមាននេតិវិភាកឬក៏វិនិច្ឆ័យឬក៏វារំលាយនៅតក្កាភិបត នៅចិត្តនឹងមាននេះថាវាកើតមកឥឡូវវាវាក្លៀនវាចង់បានណាប៉ុន្តែសួរថាចង់បានចង់បានរបៀបម៉េចឧទាហរណ៍ចង់ទិញផ្ទះចង់ទិញឡានចង់ទិញបោះដំណើបលើបនឹងទិញមកដើម្បីអអ្វីទិញមកបំពេញតម្រូវការទិញមកដើម្បីបង្អួតគេទិញមកដើម្បីជាផលប្រយោជន៍អីមួយវាត្រូវមានហេតុផលបោះលាស់ណាបាទអញ្ចឹងកន្លែងនឹងដែលយើងចង់ឲ្យមានហេតុផលគឺសិលញៀនជាអ្នក វិភាកអ្នកវាយតម្លៃក្របនៅចិត្តញៀនរបស់យើងនឹងបាទនេះគ្រូបញ្ជាក់ឲ្យច្បាស់ណាបាទពីហ្នឹងវាវាមានតំណែងតំណងគ្នាណាបាទយើងមើលពាក់ព័ន្ធជាមួយនឹងកិច្ចការផ្ទះរបស់យើងបាទនេះទី1ជ ო បង្ហាញតំណែងតំណងបាទចិត្តញៀននឹងសិលសិលញៀននេះដែលគ្រូនិយាយមិញគ្រូបញ្ជាក់ចំក្រោយមិញគឺសំណួរយើងវាពាក់ព័ន្ធនឹងអាហ្នឹង តែគ្រូថាវាមានដំណាក់ដំណងគ្រាហ្នឹងណាបាទអញ្ចឹងយើងមើលមិនខ្កាត់កើតចិត្តញៀនសិលញៀនវាការមកដែរវាលេចមុខមកដែរនេះអាហ្នឹងមានដំណាក់ដំណងវាដំណងអានេះគ្រូផ្ដោតសញ្ញាឲ្យដើម្បីធ្វើកិច្ចការផ្ទះនេះណាបាទអពាក់ពាន់ជាមួយអីទៀតសិលញៀនកើតសិលញៀនមានការវិនិច្ឆ័យតែចិត្តញៀននេះវាអត់មានការវិនិច្ឆ័យជាកសលជាអំពើល្អ ឬក៏ជាអង្គើមឡជិតញៀនហ្នឹងអាចបានបង្ហាញទេបាទបណ្ដែសលញៀនបានបានវិភាកបានវាតម្លៃបានបង្ហាញថាធ្វើ interchanges ល្អតុបកំហឹងទៅកុំប្រព្រឹត្តកុំវាយកុំជះកំហឹងទៅអ្នកតន្ត្រីវាល្អអញ្ចឹងអាហ្នឹងសលញៀនណាអញ្ចឹងបងអូនអាចមើលណាអាចមើលអាចរកកន្លែងណាដែលវាមានតំណងគ្នាថាអឺជិតញៀននិងសលញៀនហ្នឹងវាមានតំណងវាអីខ្លះណាមានតំណងអីខ្លះបងអូនអាចរក ហើយយើងធ្វើដើម្បីយើងជួបគ្នាវិញយើងទៀងទាត់គ្នាមើលតើបងប្អូនធ្វើហ្នឹងវាត្រូវជាមួយគ្រូដែរអត់ណាបាទអញ្ចឹងយើងទៀងទាត់ពេលទៅជួបគ្នាក្រោយទៀតណាបាទបាទអញ្ចឹងចុងក្រោយណាលោកគ្រូអរគុណបាទសម្រាប់លោកគ្រូអ្នកគ្រូក៏ដូចជាសិស្សានុសិស្សទាំងអស់ដែលបានចំណាយពេលវេលាដើម្បីមានតម្លៃតាមដានការបង្ហាញណាបាទមេរៀនប្រចាំថ្ងៃរបស់ខ្ញុំថ្ងៃនេះ បាទត្បិតថាវាជាចំណាយមួយដែលផ្ដល់នៅការស្ដាយជ្រឿឬក៏ព័ត៌មានបន្ថែមបាទឲ្យលោកគ្រូក៏ដូចជាអ្នកគ្រូឲ្យសេះសានសេះណាបាទវាមិនគ្រប់គ្រាន់ទេតែជាចំណាយមួយណាបាទអញ្ចឹងអឺជាចុងក្រោយណាបាទអឺខ្ញុំបាទសូមអរគុណសម្រាប់ការចំណាយពេលហើយមួយទៀតសូមជូនពរលោកគ្រូអ្នកគ្រូឲ្យទទួលបាននៅប្តីសុខ បាទសុខភាពល្អកម្លាំងមមួនណាបាទហើយជាពិសេសគឺបងប្អូនសិស្សថ្នាក់ទី12នេះគឺមិនសិក្សាស្រាវជ្រាវហើយត្រៀមខ្លួនណាបាទយើងត្រូវត្រៀមខ្លួនជំនាញដើម្បីនៅការសិក្សារបស់យើងដើម្បីលទ្ធផលមួយល្អបាទអញ្ចឹងជាចុងក្រោយសូមថែរក្សានិងថែទាំសុខភាពរបស់យើងឲ្យបានល្អដល់បងប្អូនគ្នាជាពិសេសគឺត្រូវអនាម័យស្អាតជំនាញណាបាទអនាម័យស្អាតជំនាញវា អឺជួយកាត់បន្ថយនៅជំងឺឆ្លងផ្សេងផ្សេងណាបាទអញ្ចឹងខ្ញុំសូមអរគុណហើយសូមជម្រាបលា